នៅក្នុងពធព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងប្ររពនឹងនាងបដាចាព្រះអង្គទ្រង់ត្រាស់សម្ដែងថានឹងបុគ្គលកាលត្រូវមច្ចុគឺសេចក្តីស្លាប់ក្របសង្កត់ហើយកូនទាំងឡាយមិនមានដើម្បីជាទីពឹងបៃតាមេដាមិនមានដើម្បីជាទីពឹងផៅពងក៏មិនមានដើម្បីជាទីពឹងទីពឹងអំពីពពួកញាតិទាំងឡាយក៏មិនមានបុគ្គលកាលណាបើនឹងដឹងយ៉ាងនេះហើយក៏បីជាអ្នករក្សាសិលជាអ្នកមានការសង្រួមល្អនឹងជាដំណើរទៅកាន់ទីរំលត់ទុក្ខពោលគឺព្រះនិព្វានបើអញ្ចឹងគឺសម្រាប់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាយើងបានជ្រាបបានដឹងដោយច្រើនហើយណាបងនឹងពេលដែលបុគ្គលត្រូវមច្ចុគឺសេចក្តីស្លាប់នេះចូលមកដល់ហើយគឺថាពពួកញាតិក្តីពពួកមិត្តក្តីអ្នកដែលស្រឡាញ់យើងបណ្ណាក្តីឬក៏ថាយើងមានទ្រព្យសម្បត្តិប៉ុណ្ណាច្រើនបណ្ណាក្តីជាអ្នកមហាសេដ្ឋីដល់កម្រិតណាក៏ដោយក៏មិនអាចខាត់ខាំងរារាំងសេចក្តីស្លាប់នេះបានឡើយមនុស្សទាំងឡាយមិនបានជាទីពឹងសម្រាប់យើងនោះទេនឹងបើថាយើងឈឺធ្ងន់គេមិនអាចព្យាបាលបានពពួកញាតិទាំងឡាយគ្រាន់តែចោមរោមនឹងដើម្បីសួរសុខទុក្ខតែប៉ុណ្ណោះទេតែបើថាឲ្យបានជាទីពឹងសម្រាប់យើងនោះគឺអត់ទេណាញាតិញោមបើនឹងចឹងអ្វីៗគ្រប់យ៉ាងនៅក្នុងលោកនេះមានប្រយោជន៍មានខ្លឹមសារសម្រាប់យើងពេលដែលយើងមានកម្លាំងពលំមាំមួនមានដង្ហើមមានជីវិតរស់នៅបានប្រើប្រាស់នោះទេនឹងហើយបើថាបើយើងមិនបានប្រើប្រាស់នៅរបស់នោះឲ្យបានជាប្រយោជន៍នោះទេគឺថាអ្វីៗត្រូវអស់ទៅនឹងជាទីបំផុតទៅក៏មិនបានជាទីពឹងជួយយើងបានទៀតដែរមានតែកម្មល្អហើយនឹងកម្មអាក្រក់ដែលយើងបានសន្សំហើយគឺវាទៅជាមួយយើងបើយើងបានសាងសន្សំសេចក្តីល្អច្រើនអញ្ចឹងទៅសេចក្តីល្អហ្នឹងវាផ្ដល់ផលឲ្យជាសុខនៅក្នុងជាតិកំណើតបន្តបន្ទាប់អញ្ចឹងទៅតែបើយើងសម្បូរទៅដោយកម្មអកុសលច្រើនជាអ្នកពោពេញទៅដោយបាបអញ្ចឹងគឺថានឹងបាបកុសលបាបអកុសលហ្នឹងគឺវាទាញយើងទៅកាន់ទីមិនល្អនឹងអ្វីៗដែលនៅក្នុងលោកនេះมันអាចជាទីពឹងសម្រាប់យើងទៀតឡើយនៅក្នុងដំណើរជីវិតរបស់យើងនេះញាតិញោមជាពុទ្ធបរិស័ទទាំងឡាយនៅក្នុងការកើតមកនៅក្នុងលោកនេះត្រឹមតែមួយគ្រាមួយខណៈតែប៉ុណ្ណោះมันមានអ្វីដែលថិតថេរទៀងទាត់នឹងរៀងរហូតនោះក៏ទេដែរនឹងវាតែងអស់ទៅកន្លងផុតទៅបាត់បង់ទៅនឹងថ្ងៃនឹងយប់វាកន្លងទៅដូចជាសត្វដែលមានស្លាប់ហើរទៅយ៉ាងដូច្នោះនឹងដូចទឹកដែលហូរទៅមិនត្រឡប់មកវិញនឹងវ័យរបស់យើងនឹងក៏ដូចគ្នាដែរណាបងនឹងកាន់តែអស់ទៅម្ដងបន្តិចម្ដងបន្តិចនឹងវ័យក៏កាន់តែចម្រើនទៅរូបរាងក៏កាន់តែទ្រុឌទ្រោមទៅភាពចាស់ជរាក៏ចូលមកដល់ម្ដងបន្តិចម្ដងបន្តិចมันមានបុគ្គលណាដែលអាចនឹងហាមឃាត់រារាំងបានទេបងនឹងមច្ចុរាជគឺសេចក្តីស្លាប់ដែលមានសេនាដ៏ច្រើនសេនារបស់មច្ចុរាជណាបងនឹងច្រើនការឈឺដំកាត់ផ្សេងរោគាព្យាធិនឹងយើងសពថ្ងៃនឹងឈឺច្រើនណាស់បងនឹងរោគមិនដឹងថាវានឹងចេញពីណាមកខ្លះទេនឹងខ្លះឈឺចង្កេះឈឺជង្គង់នឹងឈឺក្បាលវិលមុខឈឺក្រពះរោគខ្លះដល់មហារាជអីចឹងទៅបងរោគាព្យាធិវាច្រើន ហើយបើថាអាហារសម្បូរទៅដោយជាតិគីមីច្រើននឹងទៅទៀតហ្នឹងគឺថាការឈឺហ្នឹងវាច្រើនទៅច្រើនទៅហ្នឹងអញ្ចឹងគឺថាសេនារបស់មច្ចុរាជហ្នឹងវាអូសយើងតាក់កយើងនឹងបណ្ដាយើងទៅកាន់ទីលៀនប្រហារជីវិតនឹងគឺមច្ចុរាជនឹងហើយពេលដែលមច្ចុរាជនឹងចូលមកដល់ហើយកូនទាំងឡាយក៏មិនបានជាទីពឹងញាតិទាំងឡាយក៏មិនបានជាទីពឹងនឹងមិត្តទាំងឡាយនឹងក៏មិនបានជាទីពឹងសម្រាប់យើងដែរនឹងអ្នកណាសាងកម្មអកុសលច្រើនដូចជាច្រេះហើយញាតិញោមបើច្រេះដែលវាកត់អំពីដែកវារមែងស៊ីដែកនោះឲ្យខ្ទេចទៅយ៉ាងណាមិញបុគ្គលកាលណាបើនឹងសាងកម្មជាអកុសលច្រើនកម្មនោះរមែងតាក់តែងបុគ្គលនោះឲ្យទៅរងទុក្ខរងសោកនឹងនៅក្នុងកំណើតនៃអបាយភូមិហើយជីវិតនឹងគឺថាមានភាពក្តៅក្រហាយនឹងក្តៅក្រហាយនឹងពេលដែលចង់បានសុខហើយដោយសេចក្តីសុខនោះបានមកដោយអធម៌នឹងដោយមិនមែនជាធម៌មិនមែនបានមកដោយសុចរិតចឹងអាសេចក្តីសុខហ្នឹងវាកន្លងផុតទៅអាសេចក្តីសុខហ្នឹងវាអស់ទៅនៅសល់បន្សល់ទុកត្រឹមតែភាពក្តៅក្រហាយភាពមួម៉ងនៅក្នុងជីវិតតែប៉ុណ្ណោះឯងអ្នកប្រាជ្ញទាំងឡាយបុគ្គលដែលនឹងភ្ញាក់ខ្លួនមានស្មារតីមមួនគឺថាមិនបោះបង់ខ្លួនឯងចោលទេណាបងនឹងបុគ្គលដែលមិនមានសតិរស់នៅខ្វះធัวគឺបោះបង់ខ្លួនឯងចោលនឹងចង់បានសុខមួយពេលមួយគ្រាមួយគណៈនៅក្នុងលោកនេះនឹងក៏ទៅប្រព្រឹត្តនៅអំពើបាបអកុសលផ្សេងផ្សេងដែលជាទីនាំមកនៅទុក្ខសេចក្តីទុក្ខនេះយើងពិចារណានឹងនៅក្នុងលោកនេះមិនបាច់ថាដល់ពេលស្លាប់ទៅគឺយើងអាចពិចារណាឃើញអ្នកដែលប្រព្រឹត្តនៅបាបអកុសលមានការលួចឆក់ប្លន់សម្លាប់នឹងដល់គេចាប់បានមានទោសមានទណ្ឌទទួលនៅទារុណកម្មនៅក្នុងជីវិតដែលជាអំពើកម្មដែលខ្លួនឯងបានសាងដោយការប្រព្រឹត្តមិនល្អហើយបុគ្គលនោះទទួលបាបកម្មនៅក្នុងបច្ចុប្បន្ននេះលុះទៅកាន់បរលោកក៏នឹងត្រូវទទួលទោសទណ្ឌហើយយើងសន្លឹងសង្កេតពិនិត្យមើលបច្ចុប្បន្ននេះបុគ្គលនោះទទួលទោសទណ្ឌនឹងចឹងគឺថាទោសទណ្ឌដែលកើតអំពីបាបអកុសលហ្នឹងក៏នឹងត្រូវទទួលរឿងកម្មរឿងបាបនេះมันអាចមិនស៊ីសំណោកបានទេណាបងនឹងមិនអាចសោកលុយឬក៏ថាមានទ្រព្យច្រើនសោកលុយកុំឲ្យទទួលបាបហ្នឹងគឺអត់ទេបុគ្គលមានទ្រព្យច្រើនប៉ុណ្ណាក៏ដោយតែត្រូវបាបឲ្យផលហើយទោះទៅដល់ទីណាក៏កិច្ចមិនផុតដែរណោះបងនឹងចឹងបុគ្គលដែលត្រូវមកជក់ក្របសង្កត់ហើយដែលជាទីពឹងដ៏ប្រសើរនឹងមានតែបុណ្យកុសលនឹងទេនឹងដែលទៅតាមជាមួយដែលបានរក្សាដោយល្អហើយនៅសេចក្តីល្អប៉ុណ្ណាមានទានមានសិលមានសមាធិបញ្ញានិងការគោរពអបច្ច័យនៈបុណ្យកុសលផ្សេងផ្សេងដែលចម្រើននៅក្នុងជីវិតនឹងចឹងសរុបដោយខ្លីមកនៅក្នុងនឹងវីដេអូនេះអាត្មាភាពចង់លើកបង្ហាញទាក់ទងទៅនឹងបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រពនៅនាងបដាចាថេរីនឹងថាពេលដែលសេចក្តីស្លាប់មកដល់ហ្នឹងបងកូនក្តីបិតាក្តីផៅពងក្តីញាតិក្តីមិនបានជាទីពឹងសម្រាប់យើងទេនឹងពេលខ្លះយើងប្រឹងណាស់ដើម្បីអ្នកដទៃតែទីបំផុតទៅយើងត្រូវទទួលទោសទទួលទុក្ខទទួលទណ្ឌដោយខ្លួនឯងនឹងជារឿងមួយដែលគួរឲ្យសង្វេគណាស់បើដែលយើងបានបោះបង់ខ្លួនឯងចោលមិនរៀបចំមិនថែរក្សាខ្លួនឲ្យស្ថិតនៅក្នុងគុណធម៌ ចឹងអ្នកប្រាជ្ញទាំងឡាយគឺថាជាអ្នកមិនប្រមាទមិនធ្វើប្រហែលភ្លេចខ្លួនទេនិងជាអ្នកតាំងមាំនៅក្នុងសិលនិងវាចាការសម្លាប់ការផ្ដាច់បង់ជីវិតសត្វដទៃវាចាការកាន់យកទ្រព្យដែលគេមិនបានឲ្យហើយជាអ្នកចែកទានចឹងទៅហើយជាអ្នកមិនបន្ទុះសារាយនឹងប្រពន្ធកូនអ្នកដទៃមានការចិញ្ចឹមមើលថែភរិយារបស់ខ្លួនបានយ៉ាងល្អមិនក្បត់នឹងភរិយាមិនក្បត់ស្វាមីអីចឹងទៅហើយជាអ្នកមិននិយាយកុហកពោលទៅពាក្យពិតពាក្យមានប្រយោជន៍ពោលពាក្យល្អល្អទៅកាន់គ្នានឹងគ្នាហើយជាអ្នកមិនបរិភោគគ្រឿងស្រវឹងជាអ្នកតាំងមាំនៅក្នុងធម៌នៅក្នុងសិលហ្នឹងគឺជាអ្នកសាងទីពឹងសម្រាប់ខ្លួនឯងប៉ុណ្ណាចឹងញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាយើងកុំបោះបង់ខ្លួនឯងចោលនៅក្នុងជីវិតយើងនេះយើងគេហៅថានឹងខូចអ្វីមិនគ្រោះតែបើខូចឈ្មោះមិនងាយជួសជុលកូនត្រូវប្រយ័ត្នកុំងប់ងងុលកាមជាគ្រឿងពុលខូចអស់ទាំងខ្លួនខូចខ្លួនខូចឈ្មោះខូចនេះពេញគ្រោះរស់លែងសុបសួនតែទោះយ៉ាងណានឹងកុំឲ្យខូចផ្ទួនត្រូវប្រឹងកែខ្លួនកុំចោលអាត្មាចោលអ្វីចោលបានតែបើចោលប្រានក្នុងវដ្តសង្សារគឺថាតែកុំចោលប្រានក្នុងវដ្តសង្សារព្រោះក្នុងលោកនេះអត់មាននរណាជួយស្រង់អាត្មាក្រៅពីខ្លួនឡើយណាសូមអនុមោទនាត្រូវចេះស្រឡាញ់ខ្លួនឯងឲ្យបានល្អយើងបានកើតមកជាមនុស្សត្រូវចេះស្រឡាញ់ខ្លួនឯងឲ្យបានល្អត្រូវរក្សាខ្លួនទុកនៅក្នុងគុណធម៌ឲ្យបានត្រឹមត្រូវត្រូវយកចិត្តទុកដាក់នៅក្នុងការបំពេញបុណ្យកុសលដោយយ៉ាងក្រៃលែងព្រោះថាការបានត្រឡប់អត្តភាពមកកើតជាមនុស្សនេះគឺជាការក្រយ៉ាងក្រៃលែងគឺមិនងាយសោះឡើយញាតិញោមជាពុទ្ធបរិស័ទទាំងឡាយរឿងខ្លះមិនទាន់មកដល់កុំខ្វល់ចិត្តឡើយរឿងខ្លះហួសហើយកុំឡើយអាល័យដឹងធម៌បច្ចុប្បន្នមិនមែនស្រមៃលះបង់និស័យទិដ្ឋិតណ្ហាអ្វីអំបាលមានសុទ្ធមានកំណត់វេលាប្រកបកំណត់សង្ខារស្រឡាញ់ស្ទើរលេបក្នុងរឿងស្នេហាតែអនិច្ចាសង្ខារមិនទៀងបងអញ្ចឹងគឺថាអ្វីៗគឺប្រព្រឹត្តទៅជាទុក្ខនឹងមិនទៀងប្រែប្រួលនៅក្នុងសង្ខារធម៌ទាំងឡាយហើយដែលយើងបានកើតមកជាមនុស្សនេះគឺជាការក្រយ៉ាងក្រៃលែងញាតិញោមគឺថាយើងមិនគប្បីគួរមើលងាយខ្លួនឯងនោះឡើយពេលខ្លះយើងកើតទុកមិនសុខចិត្តនៅក្នុងរឿងអ្វីមួយព្រោះការបាត់បង់ឬក៏ថាមិនបាននៅអ្វីជាទីពេញចិត្តបាត់បង់នៅរបស់ដែលជាទីពេញចិត្តរឿងនោះជាចំណែកតូចមួយដែលយើងត្រូវបានឬក៏ត្រូវបាត់ទេបងតែអ្វីដែលជាចំណែកដ៏ធំនិងជាបុណ្យដ៏ល្អក្រៃលែងជាកុសលដ៏វិសេសណាស់បងដែលធ្វើឲ្យយើងបានកើតមកជាមនុស្សនេះជាបុណ្យក្រៃលែងជាកុសលដែលយើងបានរក្សាបានកាន់ដោយល្អហើយបានអត្តភាពមកកើតជាមនុស្សនេះនៅក្នុងបត្រៃបិដកភា32ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការបានត្រឡប់អត្តភាពមកកើតជាមនុស្សនេះគឺជាការក្រណាស់ព្រះអង្គប្រៀបធៀបទៅនឹងអាចដីដែលនៅនឹងព្រះអ្នកខាពោលគឺកញ្ចក់របស់ព្រះអង្គហើយនឹងមហាប្រតិពីទាំងមូលនៅក្នុងសម័យនោះការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងនៅជិតក្រុងសាវត្ថីព្រះអង្គទ្រង់យកចុងព្រះអ្នកខាប៉ុណ្ណាគឺចុងកញ្ចក់ហ្នឹងទៅឆ្កឹះនៅនឹងអាចដីហើយព្រះអង្គទ្រង់សួរភិក្ខុទាំងឡាយសួរមនាលភិក្ខុទាំងឡាយតើអាចដីនៅនឹងចុងកញ្ចក់របស់ព្រះតថាគតហើយនឹងមហាប្រតិពីទាំងមូលតើមួយណាច្រើនជាងភិក្ខុទាំងឡាយក៏បានទូលចំពោះព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើននឹងអាចដីដែលនៅនឹងចុងព្រះអ្នកខានឹងគឺមានប្រមាណតិចណាស់ហើយមហាប្រតិពីផែនដីទាំងមូលនឹងគឺមានប្រមាណធំក្រៃលែងមិនគួរដល់ការរាប់មិនគួរដល់ការប្រៀបធៀបនឹងហើយអាចដីដែលនៅនឹងចុងព្រះអ្នកខានឹងគឺមិនគួរដល់ចំណិតនៃ ផែនដីនឹងផងប៉ុណ្ណានឹងភិក្ខុទាំងឡាយទូលចំពោះព្រះសម្មាសម្ពុទ្ធយ៉ាងនេះក៏ព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយសេចក្តីនេះមានឧបមាដោយពពួកសត្វដែលបានមកកើតជាមនុស្សគឺតិចក្រៃលែងដោយអាចដីដែលនៅនឹងចុងព្រះនខារបស់ព្រះតថាគតនឹងហើយពពួកសត្វក្រៅអំពីនេះគឺទៅកើតនៅក្នុងកំណើតអបាយភូមិមាននរកប្រែតតិរិឆានអសុរកាយមានប្រមាណច្រើននឹងដូចជាមហាប្រតិពីអញ្ចឹងមិនគួរដល់ការប្រៀបធៀបឡើយហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយព្រោះហេតុដូច្នោះអ្នកទាំងឡាយគួរសិក្សាយ៉ាងនេះថាអាត្មាអញមិនគួរដល់ការប្រមាទឡើយអ្នកទាំងឡាយក៏បីសិក្សាយ៉ាងនេះចុះនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងយ៉ាងនឹងគឺថាព្រោះហេតុតែការកើតមកជាមនុស្សគឺជាការក្រការបានអត្តភាពជាមនុស្សគឺជាការក្រទៅព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យភិក្ខុទាំងឡាយសិក្សាថាគឺកុំក៏បីជាអ្នកប្រមាទនឹងញាតិញោមនៅក្នុងធម៌នៃសេចក្តីមិនប្រមាទនឹងព្រះអង្គសម្ដែងថានឹងការប្រមាទឈ្មោះថាស្លាប់ប៉ុណ្ណានឹងបមាតោមច្ចនោបទាំងនឹងគឺថាអ្នកដែលប្រមាទហើយនឹងទុកដូចជាមនុស្សស្លាប់អញ្ចឹងហើយនឹងអបមាតោអមតាំងបទាំងការមិនប្រមាទការមិនធ្វើប្រហែសនឹងឲ្យឈ្មោះថាមិនស្លាប់ការប្រមាទនឹងយ៉ាងម៉េចញាតិញោមគឺការរស់នៅដោយនឹងភ្លេចនឹងកំណត់ដឹងនៅធម៌ទាំងឡាយទាំងពួងជាអ្នកគ្មាននៅសតិបញ្ញាស្មារតីរស់នៅមានតែការប្រព្រឹត្តសាងនៅអំពើបាបអកុសលផ្សេងមានលោភៈទោសៈនិងមោហៈនឹងឯបុគ្គលជាអ្នកមិនប្រមាទជាអ្នកមិនធ្វេសប្រហែសនឹងព្យាយាមនឹងសិក្សាអប់រំចិត្តចម្រើនទៅដោយសេចក្តីល្អផ្សេងនៅក្នុងជីវិតមានសតិបញ្ញាស្មារតីរស់នៅដោយធម៌ញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបើយើងបានកើតមកជាមនុស្សនេះគឺប្រសើរក្រៃលែងណាស់នឹងកុំឲ្យគេធ្វើបុណ្យលាន់យើងអាឡ័យតែធ្វើបាបនឹងគេបានទៅកើតកំណើតល្អផ្សេងនឹងកំណើតមនុស្សកំណើតទេវតាហើយយើងទៅអបាយភូមិទៅកើតនៅក្នុងកំណើតនរកកំណើតប្រែតនិងកំណើតតិរិឆានអសុរកាយចឹងទៅនឹងគេធ្វើទានយើងអាឡ័យតែកំណាញ់បើគេរក្សាសិលយើងអាឡ័យតែទ្រុសិលនឹងគេកំពុងតែខំប្រឹងប្រែងបំពេញស្ដីល្អប្រកបការងារសុចរិតយើងអាឡ័យតែអង្គុយចំណែនគេនឹងអាឡ័យតែប្រព្រឹត្តនៅអំពើទុច្ចរិតអីចឹងទៅនឹងគេអាឡ័យស្ដាប់ធម៌អប់រំចិត្តយើងនេះអាឡ័យស្ដាប់ចម្រៀងនិងអាឡ័យស្ដាប់រឿងគេជេរគ្នាអាឡ័យស្ដាប់រឿងគេឆ្លោះគ្នានឹងគេបានកតិធម៌អប់រំចិត្តច្រើនសំពីមួយថ្ងៃទៅមួយថ្ងៃហើយយើងនេះអាឡ័យស្ដាប់រឿងមិនល្អនឹងដល់ពេលកើតទុក្ខរត់ទៅរកធម៌ណាជួយភ្លាមកើតញាតិញោមនឹងទោះយើងឈឺក៏ត្រូវលេបថ្នាំច្រើនថ្ងៃដែរទម្រាំតែជានោះបើហើយមិនមែនដាក់ភ្លាមបាត់ភ្លាមណាបើមិនមែនទៅពេទ្យភ្លាមដាក់ថ្នាំមកគ្រាប់បាត់ពេលនឹងភ្លាមណាត្រូវការពេលវេលាអញ្ចឹងដែរនឹងជារឿយៗអញ្ចឹងគឺយើងព្យាយាមបើព្យាយាមសិក្សាធម៌អប់រំចិត្តទៅនឹងគេខំសំបុណ្យកុសលចម្រើនសេចក្តីល្អយើងក៏ព្យាយាមសន្សំត្រេកអរអនុមោទនាបំពេញរួមគ្នាអញ្ចឹងទៅញាតិញោមនឹងរៀនលះបង់នៅចិត្តចំណែនចិត្តបន្ទុះសរាយចិត្តបៀតបៀនចិត្តឈ្នានីសនឹងមកចម្រើនមេត្តាចម្រើនករុណាមុទិតាឧបេក្ខាធម៌នឹងគ្នាទៅវិញទៅមកអញ្ចឹងទៅព្រោះការត្រឡប់បានអត្តភាពមកកើតជាមនុស្សនេះគឺជាការក្រយ៉ាងក្រៃលែងកុំគួរកបីរំលងទៅប្រព្រឹត្តនៅអំពើអបាយមុខនោះឡើយសាងខ្លួនឯងឲ្យបានល្អបងនឹងត្រូវរក្សាខ្លួនឲ្យល្អទុកនៅក្នុងគុណធម៌មានទានមានសិលចម្រើនសេចក្តីល្អផ្សេងៗហ្នឹងទៅហើយរឿងណាដែលមិនល្អនឹងដែលវាបានកើតឡើងហើយក៏ព្យាយាមនឹងធ្វើអ្វីដែលថ្មីរឿងចាស់ក៏ទុកឲ្យវាទៅតាមហេតុចឹងទៅហើយរឿងណាមិនទាន់មកដល់ក៏កុំចាំបាច់ខ្វល់ចិត្តពេកបើធ្វើអ្វីដែលយើងអាចធ្វើបានពេលបច្ចុប្បន្នហ្នឹងទៅបើពេលគេងត្រូវគេងពេលគិតធ្វើកិច្ចការឯណានីមួយក៏យើងធ្វើទៅតាមហ្នឹងទៅនឹងកុំឲ្យអាភិបកវាយកវល់សៅមងនៅក្នុងចិត្តហ្នឹង វារសេមរសាមច្រើនបើរសេមរសាមទៅដោយការគិតច្រើនណាណាបងនឹងគិតប្រាថ្នាច្រើនពេកហ្នឹងទៅវាកើតទុកមិនសុខចិត្តហ្នឹងវាកាន់តែច្រើនញាតិញោមអ្វីដែលត្រូវបានគឺបានអ្វីដែលត្រូវបង់គឺបង់ហើយតែយើងព្យាយាមនឹងនៅក្នុងការបំពេញរបស់យើងឲ្យអស់ពីសមត្ថភាពទៅប៉ុណ្ណានឹងខិតខំប្រឹងប្រែងសាងអ្វីដែលល្អយ៉ាងទៅហើយគិតថាអ្វីៗវាមិនទៀងទាត់ឡើយប្រែប្រួលជានិច្ចមិនបានតាមចិត្តប្រាថ្នារបស់យើងឡើយនឹងអ្វីក្នុងលោកហ្នឹងវាមានកំណត់បើសង្ខារទាំងឡាយហ្នឹងវាមិនទៀងប្រែប្រួលជាធម្មតាអញ្ចឹងរៀនអប់រំចិត្តឲ្យរឿយរឿយទៅបងចិត្តយើងនឹងក៏នឹងបានសុខនៅក្នុងធម៌អញ្ចឹងដែរប៉ុណ្ណាសូមអនុមោទនី។